ជំរាបសួរបាទពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះខ្ញុំបាទសំណាងពិសីមានរបស់ថ្មីចង់បង្ហាញពុកម៉ែបងប្អូនតាក់ទងទៅនឹងវត្ថុមង្គលតាក់ទងទៅនឹងវត្ថុនៃបច្ចេកសង្គ្រាមអញ្ចឹងនេះគឺខ្ញុំបានកដាញ់ស្វាមកគូហ្នឹងហើយបងប្អូនភ័ព្វរបស់ខ្ញុំគាត់ចែកមកខ្ញុំគាត់ចែកណាចែកដោះដូរដល់និស័យនិយាយទៅរបស់នេះមុនយកមកហ្នឹងគឺដេកយល់សពតាំងដេកយល់សពតាំងម្ចាស់ដើមតាំងម្ចាស់ទី2រហូតមកដល់ខ្ញុំម្ចាស់ទី3ក៏ដេកសពដូចគ្នាគាត់ដេកសពរៀនបែបឆ្នាំទៅខ្លះទៅដេកសពបែបតាយសេយកកដាញ់មកឲ្យទៅបើដូចខ្ញុំដេកសពឃើញស្វាខ្លាយកលាខ្លួនទៅជាកដាញ់ហោះចូលមកក្នុងលបរបស់ខ្ញុំមកពាក់នឹងចង្កេះអានេះដេកសពយប់មិញដល់ថ្ងៃនេះបានមែនហ្នឹងហើយពីបងប្រុសរបស់ខ្ញុំនៅពេញរហូតមកដល់បងសខុនបងប្អូនខ្ញុំឥឡូវនេះបានមកដល់ខ្ញុំទៀតកដាញ់ស្វានិយាយទៅមាននិស័យជាមួយខ្ញុំបងប្អូនបាទមាននិស័យខ្ញុំឃើញស្រឡាញ់កដាញ់ស្វាហ្មងនិយាយទៅស្រឡាញ់ពីមុនស្រឡាញ់ប៉ុណ្ណាឥឡូវស្រឡាញ់ប៉ុណ្ណឹងនៅតែស្រឡាញ់អត់ចេះចិត្តណាយស្រួលកាន់ស្រួលទុកដាក់ឲ្យខ្លាំងបាទខ្ញុំកាន់កដាញ់ច្រើនណាស់ហើយកដាញ់អីក៏ខ្ញុំហ៊ានរបេះដែរតែបើកដាញ់ស្វាខ្ញុំហ៊ានរបេះទេទុកនេះកដាញ់ស្វាហើយណាមេណាឈ្មោះខ្ញុំដឹងអានេះអត់មានស្វាមួយកដាញ់2ណាអានេះស្វាមួយកដាញ់1ហ្នឹងអញ្ចឹងកដាញ់2ស្វា2អានេះឈ្មោលអានេះមេដោយសារយើងមិញឌីសប់ឃើញអញ្ចឹងឈ្មោលធំជាងមេហ្នឹងហើយនេះអានេះគឺមេហើយនេះឈ្មោលគឺអញ្ចឹងណាទម្រង់បែបបត់មកគឺអញ្ចឹងនេះឈ្មោលអានេះមេគឺអញ្ចឹងបាទនេះគាត់មកអង្គុយនេះអង្គុយហើយនេះថ្នោតជុំវាមាន2មាន4មាន3សិតចិត្តហើយថ្នោតប៉ុនជុំប្រកែណាពីមុនមកថ្នោតប៉ុនជុំខ្ញុំធ្លាប់និយាយរៀបរាប់អំពីអបិយជំនឿយើងណាឡើងប្រហែលនេះឆ្នាំមុនតាំងពីខ្ញុំនៅដើររោពីមុនដំបូងហ្នឹងហើយកាលនោះវឹកដើរជាមួយទឹកធីផងដើររោប្រភេទពួកថ្នោតប៉ុនជុំផងហើយរោកាលនោះរោងាយបានទេដល់ពេលបានច្រើនពីបងប្អូនខ្ញុំនឹងពេញជួយទិញជួយរោអញ្ចឹងណាហ្នឹងហើយដល់ពេលឥឡូវបានច្រើនហើយខ្ញុំធ្លាប់ផុសនិយាយរៀបរាប់ដែរតើតោទៅនឹងថ្នោតប៉ុនជុំហ្នឹងណា4ហ្មងនេះធ្លាប់និយាយបានច្រើនដែរប៉ុន្តែពុកម៉ែបងប្អូនយើងក៏អត់ចាប់អារម្មណ៍ហ្នឹងរបស់នេះខ្ញុំមិននិយាយប្រាប់របស់ហ្នឹងណារបស់នេះសឹងនិយាយថាល្អជាងដូងទៀតថ្នោតប៉ុនជុំហ្នឹងបាទមិនលេងទេណាសឹងនិយាយថាល្អជាងដូងទៀតណាថ្នោតប៉ុនជុំតែមានអ្នកចាប់អារម្មណ៍ហើយខ្ញុំផុសតាំងពីខ្ញុំវឹកផុសរហូតតែសិនមានអ្នកចាប់អារម្មណ៍ខ្ញុំក៏ស្ងាត់ទៀតផុសទៅហ្នឹងតែនេះចង់បង្ហាញម្ដងទៀតណាបងប្អូនបាទតាក់ទងទៅនឹងអត្ថប្រយោជន៍ណាថ្នោតប៉ុនជុំគាត់តែពាក្យថាថ្នោតមួយតំណាងឲ្យស្រុកខ្មែរបាត់ហើយយើងគិតមើលតែប៉ុណ្្នឹងទៅថ្នោតតំណាងឲ្យភាពរឹងមាំភាពឆ្លាតភាពសម្បូរបែបសម្បូរសបាយយូរអង្វែងបាទតំណាងច្រើនតំណាងស្រុកខ្មែរយើងគុណសម្បត្តិវាច្រើនណាតាក់ទងថ្នោតភាពឆ្លាតវៃភាពអីនិយាយទៅគឺខ្លួនមួយបែងចែកបានច្រើនអានេះថ្នោតណាខាងនេះកដាញ់ស្វាខ្ញុំបានហើយកដាញ់ស្វាថ្ងៃនេះបានទៀតហើយខ្ញុំឥឡូវខ្ញុំកើតសម្ដេចដាញ់ស្វាហើយម៉ែបងបាទខ្ញុំដាក់ហាសនាមខ្លួនឯងណាខ្ញុំកើតសម្ដេចដាញ់ស្វាហើយចាប់ថ្ងៃនេះតទៅមានច្រើនណាបងប្អូនណាចង់ព្រៀបកដាញ់មួយខ្ញុំយកមកកដាញ់ស្វាបើច្រើនជាងខ្ញុំលុបឈ្មោះសម្ដេចដាញ់ស្វាចេញហើយដាក់គ្រូស្វាវិញនឹងជុំព្រៀងណាបងចាស់ខ្ញុំទៀតគ្រូច្រើនជាងទៀតអូចាប់គ្រូសាក់តង់ពីក្បាលអត់ទេតើខ្ញុំឃើញបើមិនចឹងទេនៅតែខ្ញុំនេះឥឡូវមានរូបភាពខ្ញុំឃើញបើសិនខ្ញុំឃើញមិនចោះចាញ់ជុំព្រៀងណាគ្រូសំរៀងយើងអត់ដូចនៅខាងដមជ័យហើយយើងនិយាយដាក់ខាងសំរៀងយើងបានឥឡូវខ្ញុំអត់ឃើញឮទៅបងឯងចឹងខ្ញុំអត់ទទួលទេបងតែខ្ញុំឃើញបើខ្ញុំនេះបើខ្ញុំឃើញផ្ទាល់បានខ្ញុំទូស្គាល់ថាអូខ្ញុំមិនមែនសម្ដេចដាញ់ស្វាទេចឹងបើសិនជាមិនបានឃើញគាត់មិនបានឃើញពិតឃើញរូបភាពដែរចឹងណាបងហ្នឹងហើយចាំមិនថានៅខ្ញុំដែរដូចឈ្មោះណាម៉ែបងបាទចាប់គេនេះតទៅនេះស្វាដេកសពឃើញស្វានិយាយពីស្វានេះមួយបើនិយាយពីអស់ពីចិត្តណាខ្ញុំស្រឡាញ់ប៉ុណ្ណាពីមុនប៉ុណ្ណានៅតែប៉ុណ្្នឹងហើយគេហៅថាមានមួយមិនស្កប់មាន10មិនស្គាល់
mình lục luôn thảo trong ban tặng ở đây dương miên cả đánh muối đại dương tục luôn dương to dương miên hơi dương miên hơi dương sanh hơi dương tục chỉ bỏ dương miên tẩm muối này rưỡi copy dương tràn tái ao tẩm miên tiệt bà ao tẩm miên tiệt ao tẩm miên em vô mỏng hay sanh mỏng tha xóa ấy rồi để sanh mỏng ao tẩm miên tục mỏng lấy điệp trămไปเจงai muối từ thang thể hiện nó bom ôn nhom bạc cà đại sắc chi nhom cà pu tôi chỉ pu này thấy nhom ai mưa cái pha cà nhom banh cướp bật xa còn dây máu ba rôm từng pi nè dục mình lên năng mai bọn bà thấy nhom prap em tha nó bỏ em đằng đây bà cái đanh như muối trong luôn tới na cái luôn tới đằng pha này nó bỏ sắc chừng kìm bây giờ dây mặt ở trong tới dừng mơ riêng kê màสไลด์มาจัสมองนั่งมาจ้านะยังปรับสไลด์มาจัสมองนั่งมาจ้านะเยอะใบดูใครใบดูย่อยจ้ะมือนั่งไงเรื่องริมเก่งเกิดมือเลยปวดสปาสไลด์มาจ้านะยังปรับอ่ะเพชรสปากาปีให้ทางตัดสินครีมอันนี้ยมเมนยัยอัปโตได้บ่ยมบ่อยก็ได้จมูกยมลุกอะไรยมอันนี้ยมเมนยัยอัปโตให้นะmột lúc bậc cai khăng hơi ngoài bọn bà vì nó khăng đây khi vừa đánh xà và ta bậc không chất nhóm tiếp sinh không chất nhóm mình đang đánh xà đi bằng cho cái đằng anh ấy mau trong sàn page cho nó mau trong sàn page mình trong dây u từ đó hết nó mau bị nhóm chuột anh sàn page cái tôi đang đánh xà đây anh có việc bạn tốc đạn tích bà xà đây xà nhẹ sạch mong ta bây giờ miên việt o mà bọn bà giờ miên việt o tha xà tham lô về miên o được nhiềuบนคนแสดงนี่เอายมเหม็นแบบเอายมมายมเปี้ยนะมอนะอ๋อไม่ได้บองเอ้ยยมได้บ้านใส่ได้น่าสะอาดใจเปี้ยแต่ให้จอกดอกจังเดี๋ยวให้ยมตักใช้เปี้ยจอกดอกจังไงแต่บางคนตักดอกให้มันจะโจรเป็นไงดังเจอมาเกิดbà lành dốc ấy lành dốc như thế này nhóm trong tôi lành dốc công tại lành dốc cực ngay để bà mà con bà hay nè cái đánh spa nó hay nhóm giấy mà mình là phân năng đánh spa các bạn tới cái đánh spa với mình phải lấy để kê brin nhóm tràn đai tăng pi sốt là pe đài dương băng bà hay miền sốt nóเป็นยังmộtบางกายแต่มอสเตอร์มือเคยmiềnต่างเป็นsốt nóเป็นได้สเตรย์ชื่อพวกสำหรับคนการคนเอาใจยังsốtลำใบเอาวิเป็นsốtบดมอสรูลนั่งไงคนคลาสเดียอาจยังแต่ตึงหรือก่อไอ้มักมาคือการเอาใจชื่อพวกไอ้การเอาใจเนี่ยmiềnปลายsốtลำใบเอาคนนั่งเป็นsốtบานสรูลเตียดต่างปลายต่างคนอันกุศลนี่กระดังซาบริเวณนะบริเวณใบเมย์นั่งบริเวณแต่ใบประเภทใบมุกนั่งพิเศษนะเกิดเมื่อตื้อสังเกตบันบอธรรมดาบอสันเชียสเตอร์ปอดchấtเบียมกับดังฟ้าให้โสดเบียมกับดังฟ้าไปเลยก็เบียมอ่ะตอบเบียมบันบางกายเอาแต่เห็นเบียมอะไรเห็นเบียมอ่ะเอาแต่เห็นเบียมให้โสดบังบางกายอันนั้นเกมประโยชน์สดมันจังย้ำจำได้เลยเลยเอาหนังให้มือเตี้ยอาริประโสดประโสดสตราโกนไอเกมันทาปนเยอะมันทาโกนเกดีบางบ่าตกแต่บางแต่บางแสดได้อันนั้นเจาะตรงตะนังจุดนั้นยมยาวปนนังก็ได้ไม่ปนบ่าสมเอาก้นบ่าเรียบเรียบเลยสลาย